ខ្ញុំចង់និយាយអំពីមូលហេតុអ្វីទើបគេផ្ញើ Diamond ឲ្យអ្នកនរអស់គ្នាជារាល់ថ្ងៃហ្នឹងឯងចំនួន50 Diamond គឺមូលហេតុនោះគឺមកពីនៅប្រទេសហ្វីលីពីនគឺគេបានរងជាមួយនឹងព្យុះទីហ្វុងអូហ្វុងហ្នឹងឯងអញ្ចឹងគេឲ្យផ្ញើឲ្យហ្នឹងគឺផ្ញើសម្រាប់តែអ្នកដែលលេង server អាស៊ីឯងពួកគេដើម្បីជួយគ្រប់គ្រងជួយលើកទឹកចិត្តដល់មកភ័ក្រយើងដែលបានរងគ្រោះជាមួយនឹងព្យុះទីហ្វុងអូហ្វុងហ្នឹងហ្នឹងហើយគឺអញ្ចឹងសម្រាប់អ្នកដែលលេង server AC គឺគេនឹងផ្ញើឲ្យចំនួន50 diamond ជារាល់ថ្ងៃចំនួន15ថ្ងៃហ្នឹងហើយគឺច្រើនមែនតើគឺ15ថ្ងៃគឺបូកទៅហាក់គឺច្រើនហ្នឹងហើយអញ្ចឹងអ្នកដែលលេង server អឺរ៉ុបអីអត់បានទេអត់បាន50 diamond ហ្នឹងហើយអញ្ចឹងសម្រាប់អ្នកដែលលេង server AC គឺគាត់បាន50 diamond ជារាល់ថ្ងៃហ្នឹងហើយអញ្ចឹងអ្នកនេះអាចក្លាមបានជារាល់ថ្ងៃគុំរំលងថ្ងៃព្រោះ50 diamond វាច្រើនដែរ60 diamond ស្មើនឹង1ដុល្លារអញ្ចឹង50 diamond វាចិត1ដុល្លារហ្នឹងហើយគឺច្រើនមែនតើអញ្ចឹងថ្ងៃហ្នឹងគឺថ្ងៃទី20គឺ YouTube គេបានអាសាប់ជាមួយនឹង YouTube partner របស់ខ្ញុំហ្នឹងអញ្ចឹងខ្ញុំអាចដាក់មូលនិធិបានហើយអញ្ចឹងតែពេលខ្ញុំបានគ្រប់1ដុល្លារខ្ញុំនឹងទិញជាមួយនឹង item មួយចំនួនដើម្បីយកមក giveaway ដល់ bro របស់គ្នាដែលបានជួយ subscribe channel របស់ខ្ញុំអញ្ចឹងហីអញ្ចឹងនៅពេលដែលគ្រប់1ដុល្លារខ្ញុំនឹងយកថវិកាខ្លះដើម្បី donate ដល់អ្នកនរគ្នាហ្នឹងហើយគឺទិញជាមួយនឹង item អ្វីអ្នកនរចង់បានពេលខ្ញុំចិត្តគ្រប់ហ្នឹងហើយគឺខ្ញុំនឹងធ្វើវីដេអូមួយឲ្យអ្នកនរ comment ថាអ្នកចង់អ្នកនរចង់បានអ្វីហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអញ្ចឹងមកពេញចិត្តវីដេអូរបស់ខ្ញុំធ្វើជួយ like this video ជួយ subscribe my channel អ្នកមួយផងជួយ share this video ផងអូខេ bye bye អ្នកនរជួបគ្នាវីដេអូបន្ទាប់ bye bye កាត់ចិត្តបំភ្លេចបងចោលអូនអើយកាបើដល់ចិត្តនឹងអូនយូរហើយមិនបានបោះក្រោយទៅហើយឲ្យបានសោកចោល